បាទសួស្តីអ្នកទាំងគ្នាបាទវិលមកសារជាថ្មីម្ដងទៀតអំពីការប្រើប្រាស់កម្មវិធី Excel បាទអញ្ចឹងបងប្អូនមើលថាថ្ងៃនេះខ្ញុំនឹងបង្រៀនលោកបងប្អូនទាំងអស់គ្នាអំពីការធ្វើជាតារាងម៉ោងធ្វើការបាទអញ្ចឹងបងប្អូនមើលទាំងអស់គ្នានេះជាតារាងដែលខ្ញុំរៀបចំហើយបងប្អូនត្រូវតែកំណត់ទៅតាមទម្រង់របស់តារាងខ្ញុំបាទអញ្ចឹងដំបូងឡើយគឺយើងមានតារាងរបស់យើងប៉ុន្តែតារាងរបស់យើងអត់ទាន់បានរៀបចំបានស្អាតទេបាទបងប្អូនអាចចូលទៅ select លើតារាងរបស់យើងមកបាទ select តារាងរបស់យើងបាទបន្តមកទៀតគឺបងប្អូនចុចកន្លែងនេះយក all border យើងដាក់បន្ទាត់ឲ្យវាមកបាទដើម្បីយើងសេរីវាបាទបន្តមកទៀតកន្លែងនេះខ្ញុំយក time euro man ណាដោយសារវាជាប្រភេទ time euro man បាទហើយកន្លែងនេះបងប្អូនមើលថាម៉ោងរបស់យើងពេលដែលយើងវាយវាចូលវាយអញ្ចឹងណាវាយហើយអញ្ចឹងទាំងអស់មកបងប្អូនអាច select វាបាទបងប្អូនអាច select វាមកហើយចុចកន្លែងនេះអញ្ចឹងខ្ញុំ custom វាខ្ញុំកំណត់វាទៅជា hour វិញណាបាទចុច X បាទហើយបើកគ្នាដល់2ខ្ញុំវាយ X នៅផ្លោះហ្នឹងបាទតែ2មកខ្ញុំវាយ M បាទ M ខ្ញុំដាក់គ្នាដល់2ចេះខ្ញុំដាក់ M នៅចំប្លោះកណ្ដាលហ្នឹងអញ្ចឹងបងប្អូនវាយអញ្ចឹងបានអាចចាប់យកសញ្ញាដុល្លារសញ្ញាម៉ោងវាត្រឹមត្រូវណាបាទចុចអូខេមកបាទអរិសានេះវាតូចអញ្ចឹងបងប្អូនអាចបរួមវាតិចបរិយវាតិចមកបាទអូខេបានអញ្ចឹងតម្លៃធ្វើការម៉ោងសរុបរបស់វាគឺបងប្អូនចុចស្មើយក hour គឺ hour ម៉ោងចេញទៅដកនឹងម៉ោងចូលណាបងប្អូនណាបាទ enter ទៅឃើញចម្លើយហើយបងប្អូនដាក់កែងអូមកបាទចេញហ្នឹងណាអានេះគឺតម្លៃធ្វើការក្នុង1ម៉ោងគឺការបាន$8អញ្ចឹងគេចង់ដឹងថាតើតម្លៃសរុបរបស់វាប្រមាណបងប្អូនអាចវាយស្មើបើកបញ្ចក់ដើម្បីក្តោបយន្តគុំនឹងមួយគឺវាយ hour មកបាទបើកបញ្ចក់មកទៀតគឺចុចលើ hour work បាទ hour work គឺម៉ោងសរុបធ្វើការបូកជាមួយនឹង minute បាទបូកជាមួយនឹង minute បើកបញ្ចក់ទៀតចុចលើ hour work ដូចគ្នាហើយយកមកចែកនឹងតម្លៃធ្វើការក្នុង1ម៉ោងបាទវាមាន60នាទីក្នុង1នាទីវាមាន60វិនាទីហើយយកមកគុណជាមួយតម្លៃធ្វើការក្នុង1ម៉ោងបិទមក enter មកគឺចម្លើយតែម្ដងបាទអញ្ចឹងបងប្អូនឃើញថាតម្លៃសរុបរបស់វានឹងធ្វើការបូកសរុបយើងគិតដៃយើងនឹងគិតថាក្នុង1ម៉ោងគឺ$8មិនអញ្ចឹងណាអញ្ចឹងយើងយក$8ស្មើយើងយក$8ហ្នឹងយកទៅចែកជាមួយនឹងចែកជាមួយនឹង60នាទីបងប្អូនឃើញគឺស្មើនឹងប៉ុណ្ណេះហើយស្មើមកយកអាចំនួនហ្នឹងតគុណនឹង60វិញមកបងប្អូនឃើញតម្លៃសរុបមកវិញគឺស្មើនឹង$8អញ្ចឹងបើសិនជាយើងគិតថា4ម៉ោងយើងគិតទៅ4ម៉ោងគុណនឹង60ហើយបូកជាមួយនឹងអានោះក៏ទៅយក29នាទីបាទបងប្អូនមើលបាទហើយបងប្អូនយកហ្នឹងយកមកចែកទៅយកមកគុណតម្លៃធ្វើការក្នុងមួយ enter មកគឺចម្លើយគឺ30នេះ 35.87 នេះទៅពេលបងប្អូនដាក់ចេះទៅវាចេញចេះវិញចង់មិនអញ្ចឹងណាបាទអញ្ចឹងវីដេអូហ្នឹងគឺអត់មានអីទេគឺគ្រាន់តែបង្ហាញពីរបៀបគណនាម៉ោងបាទគណនាពីចំនួនម៉ោងសរុបហើយនឹងគណនាពីរបៀបtotal នៅចំនួនលុយគឺសរុបលុយដែលធ្វើការ4ម៉ោង29នាទីតើវាស្មើនឹងប្រមាណបាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំហើយកុំភ្លេចជួយ subscribe like និង share ឲ្យខ្ញុំផងណាអូខេបាយបាយ